ណាឆ្នាំទី1ណាមើលលោកគ្រូកុំតន់អាចុចណាអញ្ចឹងមើលលោកគ្រូដើម្បីតាមតន់ OK អញ្ចឹងយើងចូល មកដល់របៀបកំណត់ក្រដាសប្រភេទក្រដាសទំហំក្រដាសហើយនឹងកម្លៀតរបស់វាណា OK អញ្ចឹងដើម្បីកំណត់បានយើងគ្រាន់តែចូលទៅ layout ទៅហើយយើងកំណត់ margin orientation ហើយនឹង size របស់វាទំហំក្រដាស OK អញ្ចឹងមុននឹងយើងចាប់ផ្ដើមសរសេរឯកសារយើងត្រូវកំណត់ margin orientation និង size វាសិនអញ្ចឹង margin ហ្នឹងអីគេនេះ margin ហ្នឹងគឺបាទអឺគែមរបស់ក្រដាសចន្លោះហ្នឹងយើងចង់ឲ្យវាសល់ប្រមាណណាហើយ orientation នេះជាក្រដាសផ្ដេកឬក៏ប្រឈរអញ្ចឹងទៅណាតែបើលោកគ្រូខ្ញុំពិបាកចាំអង់គ្លេសមើលរូបទៅមើលរូបទៅគេដាក់ឲ្យនេះឃើញអត់មើលរូបគេដាក់ឲ្យនេះឃើញទេនេះឃើញគេដាក់ឲ្យនេះអញ្ចឹងអានេះបានន័យថាអឺគែមក្រដាសយើងកំណត់ប៉ុណ្ណាណាហើយនេះមានរូបពីរប្រឈរមួយផ្ដេកមួយឯចំណែកនេះយើងមើលទៅគឺទំហំរបស់ក្រដាសគេដាក់និមិត្តសញ្ញាឲ្យនេះណា OK អញ្ចឹងមុននឹងចាប់ផ្ដើមសរសេរអត្ថបទឬឯកសារឬលិខិតស្នាមផ្សេងផ្សេងៗយើងត្រូវកំណត់អានឹងដំបូងគេបំផុតណាបាទអញ្ចឹងលោកគ្រូនឹងបង្ហាញឲ្យមើលអញ្ចឹងយើងចូលមកបើកកម្មវិធី Word ទៅមាន3របៀបណាយើងចង់បើកតាមវិធីមួយណាតាមរបៀបរបស់យើងណាអញ្ចឹងលោកគ្រូបើកទៅតាម icon នៅលើ desktop ឬក៏នៅលើអេក្រង់ហ្នឹងគ្រូចុចបើកមកបាទ OK អញ្ចឹងអានេះអឺម្ដងទៀតណាដើម្បីអានេះវាជាប់អឺ recovery មុនណាអញ្ចឹងយើងបើកម្ដងទៀតមកបាទអញ្ចឹងពេលដែលយើងបើកមកវានឹងចេញកន្លែង blank document ចេះយើងចុច blank document ហ្នឹងមកណា OK អញ្ចឹងមុនដំបូងលោកគ្រូប្រាប់ថាឲ្យសេរីក្រដាសមែនទេអញ្ចឹងយើងដើម្បីសេរីក្រដាសបានយើងចូលមក layout ណាលោកគ្រូពង្រីកឲ្យធំបន្តិចនេះអញ្ចឹងយើងនឹងឃើញពាក្យ file home insert design យើងអត់យកទេយើងយកអាទី5រាប់មក1 2 3 4 5នេះ layout ណាអញ្ចឹងយើងចុច layout មកណាយើងចុច layout មកវានឹងឃើញពាក្យ margin margin ហ្នឹងគឺគែមអញ្ចឹងយើងរើសទៅ OK បាទអញ្ចឹងអឺយើងអាចយក narrow នេះបានណាយើងរើសយក narrow នេះទៅ OK បន្តមកទៀត orientation នេះយើងរើសយកក្រដាសប្រឈរ portrait ប្រឈរត្រូវហើយឯចំណែក size ឬក៏ទំហំក្រដាសយើងយកអីគេ A4 បាទ A4 មកណាប៉ុណ្្នឹងឯង OK ប៉ុណ្្នឹងឯងណាចឹងអាហ្នឹងកំណត់បាទក្រដាសណាកំណត់ក្រដាសយើងយកប៉ុណ្្នឹងទី1 margin យក narrow ម្ដងទៀតទី2 orientation ហ្នឹងយក portrait ក្រដាសប្រឈរ size យក A4 ណា OK អញ្ចឹងកុំព្យូទ័រខ្លះយើងនឹងឃើញ ຂະຫນາດវាចេញជាអ៊ីងណាអញ្ចឹងយើងចង់ឧទាហរណ៍គែមនេះឃើញទេយើងមើលឃើញអត់ឧទាហរណ៍គែមវានេះឃើញຂະຫນາດវាបតក់2ជាបានន័យថាជាអ៊ីងស្រុកខ្មែរយើងប្រើຂະຫນາດអីគេបាទប្រើមីលីម៉ែត្រអញ្ចឹងអានេះវាជាຂະຫນາດអ៊ីងអញ្ចឹងវាខុសគ្នាបន្តិចណាវាខុសຂະຫນາດគ្នា OK អញ្ចឹង ពេលលោកគ្រូចង់កំណត់វាជាក់លាក់ឧទាហរណ៍នៅក្នុងលំហាត់លោកគ្រូលោកគ្រូទីទៀតលោកគ្រូនឹងឲ្យយើងធ្វើនេះឃើញគ្រូនឹងឲ្យយើងធ្វើនេះកំណត់បាទអឺក្រដាស A4 ដែលមានកម្លៀតឬក៏គែមហ្នឹងខាងលើ top ហ្នឹងខាងលើ bottom ហ្នឹងខាងក្រោម1.27 cm សង់ទីម៉ែត្រឃើញទេអញ្ចឹងមកមើលក្រដាសកិច្ចការរបស់យើង ຂະຫນາດវាជាអីគេនេះអាបតក់1បតក់2នេះគេហៅຂະຫນາດវាជាអ៊ីងទីច្រើនគេប្រើនៅអាមេរិកណា OK ឬអឺរ៉ុបចឹងទៅណាប៉ុន្តែនៅខ្មែរយើងយើងប្រើជាមីលីម៉ែត្រសង់ទីម៉ែត្រម៉ែត្រអីចឹងទៅណា OK អញ្ចឹង ដើម្បីកំណត់វាបានណាកំណត់ຂະຫນាតក្រឹតត្រឹមត្រូវចឹងបានយើងចូលមក layout ដដែលតែយើងចុចនេះខាងក្រោមនេះបាទ page set up អញ្ចឹងចុចសញ្ញាព្រួយនេះព្រួយបាញ់ចុះក្រោមនេះអញ្ចឹងយើងចុចមកអញ្ចឹងវានឹងចេញផ្ទាំង page set up ឲ្យយើងមួយណា page set up ឲ្យយើងមួយនេះឃើញទេអញ្ចឹងយើងមើល margin នេះវាចេញຂະຫນាតអ៊ីងណានេះវាចេញຂະຫນាតអ៊ីងអញ្ចឹងយើងដាក់វាជាសង់ទីម៉ែត្រវិញបានណាOK អញ្ចឹងយើងលុបវាមកយើងដាក់មក1.27ហ្នឹងមិញ27 cm សង់ទីម៉ែត្រណាអានេះ bottom ខាងលើឯចំណែកសំដៅ top ខាងលើ bottom ខាងក្រោមនេះ bottom ណាអញ្ចឹងអាហ្នឹងដូចគ្នាដែរយើងកំណត់មក1.27 cm OK បាទអញ្ចឹងយើងទៅមើលអីទៀតគេឲ្យកំណត់អីទៀតនេះ left 0ណា right ឆ្វេង0ស្ដាំ1សង់ទីម៉ែត្រឯចំណែក gutter ហ្នឹង2ណាOK អញ្ចឹងអា left នេះគេដាក់មិញ0ណាអញ្ចឹងយើងដាក់0មក cm OK ហើយ right នេះមែន មួយ 1 cm OK ហើយអា gutter នេះគឺកម្លៀតនៃការយើងទុកកັບធ្វើសភៅហ៎បាទយើងទុកកັບធ្វើសភៅណាយើងយើងទុកកម្លៀតពីហ្នឹងអញ្ចឹងគេដាក់មិញប៉ុន្មាន2សង់ទីម៉ែត្រ cm ណាអញ្ចឹងអានេះ margin យើងកំណត់ប៉ុណ្្នឹងឃើញទេយើងកំណត់ប៉ុណ្្នឹងបន្ទាប់មកយើងមកចូលមកមើលមកក្រោមតិចយើងឃើញពាក្យ orientation ណា orientation យើងយក portrait កដាប្រឈរត្រូវហើយ OK ហើយបន្ទាប់មកយើងនឹងមើលពាក្យ paper paper ហ្នឹងនេះ paper size ទំហំក្រដាសយើងយក A4 ហ៎ A4 ត្រូវហើយណាបាទអញ្ចឹងយើងកំណត់ប៉ុណ្្នឹងមករួចរាល់ហើយឃើញទេអញ្ចឹងវានឹងចេញ preview ឲ្យកន្លែងនេះណាយើងចូល margin ទៅវានឹងឃើញ preview ឃើញទេនេះអញ្ចឹងអាស្នាមចុចចុចនេះមានន័យថាយើងទុកកັບធ្វើសភៅធ្វើអីយើងទៅបើយើងទុកអត់ទុកតូចពេកពេលកັບទៅវាមើលឃើញណាតើណាត់បាទទុកធំពេកវាខាតចន្លោះយើងអញ្ចឹងយើងដាក់មកល្មមអញ្ចឹងមកនៅក្នុងលំហាត់លោកគ្រូកន្លែងហ្នឹងគ្រូដាក់2ចាំមើលលោកគ្រូដូរសាកលោកគ្រូដាក់5វិញមើលចាំមើលអានេះវាទំហំវាផ្លាស់ប្ដូរអត់នេះខាងក្រោមនេះហេនេះកន្លែងហ្នឹងវាផ្លាស់ប្ដូរឃើញទេនេះអាកាឡាការ៉ូនេះណាចឹងគ្រូដាក់2ដូចក្នុងលំហាត់លោកគ្រូវិញប៉ុណ្ណឹងណាហើយយើងកំណត់ហើយយើងចុច OK ទៅបានហើយនេះបានក្រដាសមួយឃើញទេអញ្ចឹងយើងអាចចាប់ដើមទៅសេអត្ថបទឬក៏ឯកសារបាន OK នេះអញ្ចឹងយើងទៅសេមក OK ឃើញទេអញ្ចឹងកម្លៀតរបស់វាឃើញទេខាងខាងឆ្វេងធំជាងឃើញទេនេះខាងឆ្វេងធំជាងហ៎ខាងស្ដាំតូចដោយសារអីបានធំដោយសារអីបានធំជាងបាទដោយសារយើងកំណត់អាខាងនេះខាងឆ្វេងនេះ2មែនទេខាងស្ដាំនេះ1អា gutter ហ្នឹងយើងដាក់2ណាOK តោះនេះកន្លែងហ្នឹងកន្លែងកំណត់ក្រដាសតោះណាត់OK អញ្ចឹងលោកគ្រូ